ចាសូមអរគុណចូលដល់វគ្គទី2យើងនៅតែមានការសំណិទ្ធស្នាទៅកាន់ភ្ញៀវកិត្តិយសទាំងពីររូបបន្ថែមទៀតព្រោះថាវគ្គមុនយើងទើបតែបានដឹងពីជីវប្រវត្តិសង្ខេបបន្តិចបាទចាដោយដឹងថាឈ្មោះអីរស់នៅណាតែប៉ុណ្ណឹងឯងប៉ុន្តែអតីតកាលជាអ្នកណាធ្លាប់មានជីវប្រវត្តិអីខ្លះតាក់ទងទៅនឹងសិល្បៈឬក៏ក្រុមគ្រួសារមានជាប់ខ្សែស្រឡាយវងតកោអ្នកសិល្បៈឬមិនហ្នឹងយូរអត់តាន់ដឹងអញ្ចឹងហើយនៅវគ្គនេះយើងឆ្លៀតសួរបន្តិចថែមទៀតចាំឲ្យគាត់ទាំងពីរច្រៀងម្នាក់ម្បាត់ទៀតនៅក្នុងវគ្គទី2នេះចាអំបាញ់មិញវគ្គមុនបាត់ក្រោយគេហ្នឹងគឺសុភាពអ្នកច្រៀងអូននៅស្រឡាញ់បងបាត់អូននៅស្រឡាញ់បងនេះលោកគ្រូយើងមានច្បាប់យើងច្រើនណាស់ដែលមានពាក្យអូននៅស្រឡាញ់បងហ្នឹងមែនទេលោកគ្រូអាមួយនោះខ្ញុំនៅស្រឡាញ់បងចាចាអូននៅអូននៅស្រឡាញ់ស្រឡាញ់រូបបងចាហ្នឹងហើយអានេះអូននៅស្រឡាញ់បងគឺស្រឡាញ់មាសបងទៀតនោះហ្នឹងអូននៅស្រឡាញ់ស្រឡាញ់រូបបងអាហ្នឹងអាស្រឡាញ់មាសបងហ្នឹងអូននៅស្រឡាញ់អូននៅស្រឡាញ់ស្រឡាញ់មាសបងអត់ទេស្រឡាញ់ដុល្លារបងឲ្យតែមាសសុតមកអីទៅយកតែបំបែកចាញ់ដុល្លារលុយអឺរ៉ូលុយអីបានមកកផ្លេជួលគេមលាយវាអស់ទឹកច្រើនអត់តែឥឡូវគេអំបាច់ជួយរំលាយទេគឺយកទៅដល់គេថ្លឹងហ្មងថ្លឹងហើយហៅគេសួរយកលុយអីលុយខ្មែរលុយបាតលុយដុល្លារលុយអូស្ត្រាលីលុយអឺរ៉ូវាប្រហែលដែរបើយើងនៅឆ្ងាយមានលុយមានមាសម្ដុំអត់ទៅរំលាយបើអ្នកលក់នឹងគ្នាមានដើមទុនតា2000ដុល្លារហ្នឹងហើយមាសយើងប្រហែល5 100,000 ដុល្លារហ្នឹងចិត្តចិត្តយកក្បတ်ចិត្តអាហ្នឹងអត់ចិត្តអីសម័យអពតអត់ដឹងឲ្យកុំលំបាកអារឿងមានមាសហើយអត់ដឹងធ្វើម៉េចឥឡូវឲ្យមានសិនទៅអើយបានម្ដុំសិនហោយកមកកាគេក៏បានចៅចាក់ស្មុកឲ្យយើងអរគុណមិញចង់និយាយរឿងភាពហ្នឹងនិយាយពីរឿងអតីតកាលរបស់ភាពទម្រាំមានថ្ងៃនេះចាដោយសារបានស្ដាប់សុភាពហ្នឹងច្រៀងមួយបទហើយអញ្ចឹងក៏ចង់សួរទៅកាន់បងស្រីថាតាពីដើមឡើយយើងមានជីវប្រវត្តិតកតងអីពាក់ព័ន្ធនឹងសិល្បៈឬអត់ទេដោយសារបច្ចុប្បន្ននេះជាអ្នកច្រៀងតាមអាហ្វែររោងការផ្សេងផ្សេងនិងជាជាងអ៊ុតសក់មានហាងអ៊ុតសក់ផ្ទះខ្លួនឯងអញ្ចឹងទៅចាពីមុនមកមិនដែរអូនធ្លាប់បានឆ្លងកាត់ការវឹកហាត់ឬក៏ការចូលរួមអីខ្លះជាមួយនឹងសិល្បៈទេចាបងពីមុនមកខ្ញុំធ្លាប់ប្រឡងយុវតារាដែរបងចានៅឆ្នាំណាអូន2008ចំនួន10ឆ្នាំល្មមអត់ដឹងដែរ2008ចំនួនដូចជាចំនួនទី2អញ្ចឹងណាអេចំនួនទី1ចំនួនទី1 2008ទី2វាបោកសួរហ្នឹងវាច្រើនចំនួនដែរណាបងចង់ប្រាំងដែរយូរដែរហើយហើយគេសួរមិនក៏មិនឆ្លើយនៅស្ងៀមអញ្ចឹងចាគេសួរទី1ទី2ធ្វើដូចជាទី1អត់ដឹងដែរនោះដំបងគេណាបងស៊ីនៀនទី2អូយដាក់មីក្រូចិត្តមកអូតែច្រើនទី2ទី2ច្រើនទី2ពួកអីពេលហ្នឹងអនឡាញមានបានទៅសៀមរាបហ៎ទៅមើលទៅទេសនាទៅកំពង់សោមអូទៅផ្នែកកំពង់សោមតែច្រើនទី2ច្រើនទី1គេបានទៅសៀមរាបទី2ដែរបងចូលធ្វើគណៈកម្មការហើយចូលហើយមកចូលតាចាកាលនោះកម្មវិធីនៅស្ថានីយ៍ទទួលប៉ុស្តិ៍បាយ័នយើងហ្នឹងគឺមានកម្មវិធីយុវតារាដែលមានប្រឡង4វិញ្ញាសាចូលគ្នាមានចម្រៀងសម័យចម្រៀងប្រពៃណីហើយនិងល្ខោនបាសាក់និងរឿងសម្ដែងរឿងខ្លីអញ្ចឹងសុភាពក៏គេស្រាប់បានចូលរួមអញ្ចឹងជាប់ឯអត់ទេនោះជាប់ងងជាប់តើប៉ាជាប់ចាជាប់ជាប់មែនតាហើយចាំមិនក៏អត់ដឹងអញ្ចឹងគណៈកម្មការនោះធ្វើមិនដឹងមិនដឹងមែនទេខ្ញុំដឹងទាំងអស់នោះគណៈកម្មការប្រហុសនោះគណៈកម្មការនេះគេឲ្យនេះតាថា
់គេឲ្យអង្គុយដើម្បីទីមួយប្រគ្រប់កៅអីទីពីរអង្គុយចាំជួយមើលគណៈកម្មការចឹងណាហើយគណៈកម្មការផ្សេងគេស្លាប់នេះគេហៅគ្រប់គ្រងលើគណៈកម្មការគួយនិយាយទេអត់ជឿអត់ទេត្រូវហើយនេះគឺអន្តរក្រសួងគណៈកម្មការអង្គុយចាំមើល take care គណៈកម្មការមើលតែគណៈកម្មការយើងនិយាយសម័យលើថានឹង ACU បងចាចាគឺត្រួតពលអត់ទេអត់ទេជួយមែនទេអង្គុយ ACU គាត់មើលរឿងប្រឆាំងអំពើពុករលួយមើលរឿងមិនប្រក្រតីរបស់មន្ត្រីរាជការដែរបងអត់ទេបងជាលក្ខណៈ take care ខ្លាចគណៈកម្មការ slot បេះដូងមានទឹកភ្នែកយ៉ាងអីចឹងណាបាទយ៉ាងគេគាត់មើលពីលើគណៈកម្មការពេលណាគណៈកម្មការខ្វះទឹកសុទ្ធខ្វះអីគាត់រត់យកទៅឲ្យទៅហើយសវិសយ៉ាងពីព្រោះអញ្ចឹងអូនដឹងហ៎ថាវាលំបាកណាស់កាលណាយើងបានទទួលការងារមួយក្នុងនាមជាអ្នកសម្រេចចិត្តផ្ដល់នៅឱកាសដល់នរណាម្នាក់បាទបងបើសិនជាបងអូនធ្លាប់ធ្វើការងារហ្នឹងបងអូនយល់ហើយអញ្ចឹងដោយការសម័យសភាពប្រឡងយុវតារាពួកបងវេទនាចិត្តជាងគេអាពេលដែលបងអូនល្អដូចគ្នាហើយដល់ពេលត្រូវជំរុះចាទឹកភ្នែកហូរមកដូចទឹកមាត់អញ្ចឹងជុងកាវាអត់ចេញតាមភ្នែកមកចេញតាមមាត់វាមិនដែលអានោះគេនោះទឹកមាត់ហើយអូបងនិយាយខុសហ៎ខុសអូនិយាយខុសហ្នឹងឯងច្រឡំវាពិបាកចិត្តណាស់ហើយដូចមួយសម័យអូនឲ្យសុទ្ធតែជ្រូងល្អល្អដូចគ្នាការជំនាន់ហ្នឹងយើងនៅមួយគ្នាច្រើនជាងនៅមួយក្រុមគ្រួសារមែនទេចាបងយើងចំណាយពេលហើយនាងខ្ញុំតោះជាអ្នកគ្រប់គ្រងគ្រប់គ្រងគ្រប់ផ្នែកទូទៅឲ្យបានបញ្ជូនបងអូនមកផ្នែកទៅខាងលោកគ្រូជំនាញមួយមួយហើយរួមមកគឺខ្ញុំអ្នកខ្ចាក៏ម៉ោង9យប់ក៏ខ្ញុំត្រូវតែចេញពីផ្ទះបញ្ជូនបងអូនទៅមន្ទីរពេទ្យព្រោះយើងត្រូវទទួលខុសត្រូវលើដូចជាមានបងអូនវាស្រឡាញ់គ្នាអីហ្នឹងក៏យើងទៅដោះស្រាយដែរណាហ្នឹងត្រូវនិយាយឲ្យអស់ហ្មងទៅនិយាយដល់ហ្នឹងហើយពួកហ្នឹងខ្សែកូន3ម្នាក់អស់ហ่าអត់ទេមែនទេមែនភាពទេហ្នឹងឯងភាពហ្នឹងហ្នឹងឯងពួកហ្នឹងមែនទេមែនណាយមែនទេមែនទេយ៉ាប់មកខែខែលូនហ្នឹងចឹងហើយហើយប្រឡងជាប់បានស្អីខ្លះកណ្ដុងអរៀបរាប់តិចមកលោកគ្រូសួរហើយណពេលហ្នឹងខ្ញុំប្រឡងជាប់លេខ3បានដូចបានទូទួបានលុយហើយបានច្រើនណាស់តើប៉ាមានមិនដាអាណាជាប់លេខ3បានទូទួបានលុយគេមិនដាល់ខុសពីលុយគេមិនអោយអាណាតែឲ្យអង្គយើងសម័យនេះហើយចាំបាច់ប្រាប់លុយគេបានចែគេចង់ដឹងលុយប្រមាណលានអូយចង់ដឹងលុយចង់ដឹងអត់គេនិយាយទេចាយអស់ផងចាយអស់អូអស់ហើយ10ឆ្នាំអីតាំងពី2008ឥឡូវ2018ចឹងស្មានខែលូទុកចូលអត់ទេចូលនីគេទៅវាឡើងការតែដល់ពូមានប្រសាសន៍ចឹងមួយយ៉ាងដែរអឺកាលពីថ្ងៃអាទិត្យសប្តាហ៍មុនហ្នឹងបងនិយាយថាបងដឹកឃើញថាអាភិបឥឡូវគេជាងកាក់ជាងអ៊ុតសក់កាត់សក់ដែរអឺមានប្អូនស្រី2នាក់ហ្នឹងគាត់ធ្វើការរោងចក្រជាកម្មការនីហើយគាត់ធ្វើជាកូនជាងរៀនអ៊ុតសក់ហើយគាត់2នាក់ហ្នឹងចូលលុយគ្នាហ្នឹងទិញខារបៅមួយកប៉ុង2នាក់ហើយចៃដន្យនេះគាត់ត្រូវអា70លាននោះដល់ហើយទៅបាយយន់យើងហ្នឹងក្នុងកម្មវិធីបដាលហ្នឹងហៅគាត់ពីអ្នកហ្នឹងមកគេសម្ភាសអញ្ចឹងទៅ DJ លុយជាសម្ភាសសួរថាលុយហ្នឹងយកទៅធ្វើអីធ្វើអីពីអ្នកហ្នឹងគេរៀបរាប់ហើយដល់ទៅលុយគេញាស់លេងអញ្ចឹងសួរអាមួយទៀតថាចាស់អត់ទុកលុយហ្នឹងទុកការប្តីឯណាអូអត់ទេចាយឯទៅអស់សុំយកប្តីប្តីត្រូវតែមកតដឹងយើងគឺមានអីត្រូវយកទុកលុយគេនិយាយលេងទេខ្ញុំដែលខ្ញុំចង់រំលឹកនេះខ្ញុំចង់រំលឹកអ្វីដែលជាភាពដឹងគុណរបស់កូនខ្មែរនៅពេលដែលចាប់ដើមមានការសម្ភាសសួរដេញដោលអំពីថាប្រាក់ដំបូងនេះឬក៏ប្រាក់ដែលបានមកពីការងារហ្នឹងយកទៅណាមុនគេគឺកូនខ្មែរយើងឆ្លើយគ្រប់គ្រប់គ្នាហ្មងគ្រប់ម៉ាត់បងឲ្យតែស្ដាប់ឬសូជូនជូនឪពុកម្ដាយធ្វើផ្ទះសល់ប្រមាណបានខ្ញុំយកមកធ្វើការរោស៊ីដូចអាកូន2នាក់ហ្នឹងគេរៀនជាងអ៊ុតសក់គេថាជូនម្ដាយគេឪពុកគេធ្វើផ្ទះឲ្យសល់លុយប្រមាណពេលគេរៀនចប់គេបរិជ្ញមុខរបរការងារគេបងសប្បាយចិត្តនឹងលឺសូចម្លោយនឹងមែនតើកាលនេះជួនកាលយើងស្ដាប់អត់តាន់យើងថាឥឡូវ75អត់70លានចៃនេះ2នាក់35លានចាបងអូនបានលុយនឹងយកអីជាបឋមខ្ញុំយកជូនឪពុកម្ដាយខ្ញុំ
ចំនួន10000រៀលសិនមិនដែលហើយវាអាចចឹងដែរជូនដែរឪពុកម្ដាយស្អួរហ្មងជូនគាត់10000ម្នាក់10000រៀលម្នាក់ស្អួរហ្មងខ្ញុំដើរស៊ីចាយដែរពួកមួយពួកម៉ាក់ខ្ញុំយ៉ាប់ណាស់តែឡើយគេសួរសុភាពសិននេះគឺនឹកគ្នា10ឆ្នាំនេះកូនចៅគេនេះតែនិយាយទៅចាហើយកាលហ្នឹងពេលដែលយើងប្រឡងជាប់ចប់យើងងើគឺចែកជើងគ្នាអ្នកខ្លះទៅគឺក៏គេមានក្រុមហ៊ុនផលិតកម្មផ្សេងផ្សេងអញ្ជើញដោយឡែកសុភាពដូចបែកពីពួកបងក្រុមការងារយូរជាងគេដូចអត់ដាសើជួបប្អូនទេដូចប្រាច់ខ្លួនមិនសូវមករពួកបងអីសោះមិនទៅដោយសាររវល់នឹងអត់សក់នឹងពេកឬយ៉ាងណាសង្ស័យគ្នាអាបដឹងផ្ដាច់ខ្លួនមែនណាយកថាផ្ដាច់ខ្លួនចាំមាននៅកនៅកមានអាបអានោះមានរឿងគេទៀតភ្ញាក់យប់ឡើងស្រាប់ឃើញអាបភ្ញាក់ឈុំអាបមែនទេអើមិនទៅពីអូនឆ្លាក់ចាបងពេលដែលខ្ញុំចប់ពីនឹងទៅបានថតរឿងមួយរឿងចាបានថតរឿងមួយរឿងហើយក៏ដូចថាផ្ដាច់ពីសិល្បៈទៅរៀនអ៊ុតសក់វិញអញ្ចឹងទៅចាហើយក៏រៀនអ៊ុតសក់ហើយក៏នឹកឃើញថាចង់ចូលសិល្បៈវិញចាចង់ចូលសិល្បៈវិញហើយជាប់បែកបង10ឆ្នាំហ្នឹងមានក្រុមគ្រួសារនៅមានហើយតែឥឡូវលែងមានបែកគ្នាបែកគ្នាចាអូនៅអញ្ចឹងក៏ល្អដែរពេលខ្លះយើងមិនមែនថាតើតយើងមានគ្រួសារបើមានសុភមង្គលចឹងការមានគ្រួសារវាអត់សុភមង្គលចាញ់នៅលីវចេះសក្តិនៅលីវវិញណាស់ណោះចាអីល្អតើឥឡូវជៀងមកបត់សិនមកចាំសួររឹកណោះលែងខ្ញុំទៅលែងខ្ញុំទៅសំនៀងដើមអ្នកស្រីរស់នឹងលែងលែងបាត់ហើយលែង single ហើយប្រកាសជាសាធារណៈឯងសុភម single អាចដាក់ដំងដាក់ពាក្យបានបងប្អូនយើងបងប្អូនយើងភាពមិញស្គាល់កន្លែងឈរជាងច្បាស់ហ្នឹងអូនណាអញ្ចឹងដល់កន្លែងឈរបើចាំលោកគ្រូបាប្រាប់ទៀតហ្នឹងណាទៅសួរបងវ៉ាបន្តិចទៅថាត្រូវឈរកន្លែងណាអូនលែងខ្ញុំទៅឲ្យរួចនៅI'm
បាទសុភាពបងច្រៀងបទនេះបងដូចជាអត់ដែលធ្លាប់បានឮទេចំណងជើងលែងខ្ញុំទៅប៉ុន្តែអត់សូវដែលបានឮមានអ្នកគេចូលរួមច្រៀងនៅក្នុងកម្មវិធីរាត្រីប៉ុស្វាយយើងទេទើបតែថ្ងៃនេះសុភាពលោកគ្រូបាទនេះយើងអត់ដែលបានច្រៀងទេមែនទេអត់ដែលណាចាអត់មានប៉ុន្តែពូបទហ្នឹងពីដើមពេលច្រៀងចប់មានខ្មុំអីយ៉ាងណាអត់ទេបទមិញណាខ្មុំមិញមានខ្មុំអីចាំមិញខ្ញុំពេលអាភិបច្រៀងចប់ភ្លេងចប់លីសូសលេងខ្មុំអូយនេះនេះខ្មុំគេខ្ញុំខាងនេះគេផ្លុំខ្មុំហ៎អានេះអាពេលអត់ពេលពីដើមមែនចឹងណាពូអឺពីដើមវាអត់មានទេតែគេកាត់ចឹងណាថតសេដេតែដល់យើងគេអារម្មណ៍ដំងថ្មីចាចាព្រួយលេងទៅដល់លេងទៅប្រហែលវាតាមច្រើនពេកស្រីនឹងប្រលែងខ្មុំបាទឲ្យតិចសៀវឡុងលីប្រឡែងខ្មុំហ្នឹងហើយហ្នឹងសៀវឡុងលីគេចេះក្បាច់ស្អីខ្មុំអីនោះចាតែយ៉ាងសៀវឡុងលីដល់យ៉ាងគួរហ្នឹងហើយបាទសូមសរសើរដោយស្មោះនៅទឹកដមសម្លេងរបស់បងស្រីសាសសុភាពបងស្ដាប់សម្លេងបងទៅព្រោះណាសតុនធ្វើឲ្យឃើញនារីម្នាក់បែបសុភាពសមនឹងឈ្មោះរបស់បងមែនបាទហើយសរសើរដោយស្មោះមិនមែនក្នុងន័យបញ្ចាច់បញ្ចាណាបងចាអរគុណសូមកក់ទុកអញ្ជើញចូលរួមនៅក្នុងកម្មវិធីតន្ត្រីសិក្សារបស់បងទៀតចាអរគុណព្រោះទោះយ៉ាងណាបងស្រីគឺជាអតីតសមាជិកដែរចាត់ទុកជាសមាជិកមួយរបស់ទូទូបាយ័នដែរដែលបានចូលរួមប្រកួតប្រឡងចូលរួមទៅហាតស៊ូមួយឆ្នាំពេញជាមួយនឹងកម្មវិធីយើងអញ្ចឹងយើងអាចចាត់ទុកជាសមាជិកមួយព្រោះថាកាលនោះយើងប្រាអតិភិបជូនទៅដល់បងប្អូនដែលជាប់ជ័យលាភីចាតែគាត់អាចមានឱកាសចូលធ្វើការបើសិនជាគាត់មានសមត្ថភាពនៅក្នុងកិច្ចការទូនីតិណាមួយដូចជាឧទាហរណ៍ថាពិធីករជួយការគាត់អាចធ្វើការនោះឆ្ងល់ឬក៏អានព័ត៌មានឬក៏អីចឹងយកកាត់ប្រសាសគាត់ជាប់លេខ3ដែរមិនក៏គាត់មិនចូលធ្វើចេះឆ្លើយតបនឹងអ្វីដែលពូមានប្រសាសហ្នឹងបើសិនជាឲ្យក្មួយរៀបរាប់ហ្នឹងមានច្រើនប៉ុន្តែពេលខ្លះទៅចេះដែរក្មួយលើកឧទាហរណ៍ជាក់ស្ដែងមួយដូចជាកូនរបស់បងជ្រឹងប៊ុនរិទ្ធដែលគាត់បានទទួលអនុជកម្មហើយហ្នឹងបាទប្អូនប្រុសម្នាក់ហ្នឹងកាលហ្នឹងខ្ញុំក៏ព្យាយាមជួយដែរកូនបងជ្រឹងប៊ុនរិទ្ធហ្នឹងណាប៉ុន្តែក្រោយមកគ្នាដូចជាមានបញ្ហាគ្រួសារមិនដឹងឬក៏មានរឿងរ៉ាវអីចេះតែឃ្លាតពីពួកខ្ញុំមែនទេដូចជាមុំសំនៀងដែលអានព័ត៌មានមុំពិសិដ្ឋអីអីចំនួនក្រោយអីហ្នឹងក៏ពួកយើងបានធ្វើការជួយជ្រោមជ្រែងក្នុងនាមជាអ្នកឧបការៈមួយប្រាប់ផលិតកម្មនេះផលិតកម្មនោះអ្នកណាខ្លះគេមាននិស័យអាចទៅដល់ក៏ទៅដល់អញ្ចឹងទៅអ្នកខ្លះគេទៅអានព័ត៌មានអីហ្នឹងក៏មានដែរដោយលោកគ្រូមានប្រសាសន៍មិនអញ្ចឹងបាទអញ្ចឹងដូចសភាពហ្នឹងដល់ជាប់លេខ3ទៅប្រហែលបាត់បាត់ថតកុំរឿងបាត់យូរអត់ទេថតហើយបាត់ទៅប្រហែលជាការប្តីទៅនៅអាមេរិកទៅអីយើងអត់ដឹងមិនដឹងតសួរដល់ទៅការប្តីហើយនៅអាមេរិកគៀនស្វាយសោះចាធ្វើតកែហាងកាត់ដេកអាហ្នឹងវាជានិស័យមួយដែរជួនកាលទៅគាត់គាត់ណាចូលប្រឡងលេងដើម្បីគាត់សាកសមត្ថភាពគាត់អញ្ចឹងគាត់ចង់ធ្វើការងារអាជីពនឹងអ្នកខ្លះគេតស៊ូដូចចិត្តស្ដែងលោកនៅស៊ីនឿនដែរបច្ចុប្បន្នគាត់ជាអ្នកចម្រៀងគាត់បានខ្លាចជាអ្នកចម្រៀងរបស់ផលិតកម្មរស្មីហងមីអីក៏នៅស៊ីនឿនជាជ័យលិភីលេខ1នៅ
ចេញពីកម្មវិធីយុវតារារបស់យើងដែរហើយនឹងបងប្អូនជាច្រើនទៀតដែលគាត់នៅផលិតកម្មផ្សេងផ្សេងគាត់មានឈ្មោះរបស់សំឡេងថាគេលូគេស៊ូគេយកពីខាងខាងផ្លេងក៏ល្អដែរចាចេញពីបាយ័នដែរលោកថ្លាងច័ន្ទដេតណ៎គាត់លេងយលងល្អគាត់នឹងគេសាហៅតាមគ្រប់កន្លែងថ្ងៃណាឃើញលេងមែននេះស៊ូគ្រូខាមើលពីណាគេមិត្តភក្តិខ្ញុំឈ្មោះលោកថ្លាងច័ន្ទដេតថ្លាងច័ន្ទដេតហៅប្រទឿប្រទឿចឹងនោះចេញពីបាយ័នណាគាត់ចេញពីបាយ័នណាហើយគាត់ចេញពីបាយ័នរហងាយព្រោះតែគាត់នៅពីក្រោយបាយ័នហ្នឹងហើយគាត់ជីមកចេញមកឲ្យនេះឃើញគាត់ចេញពីបាយ័នរហូតព្រោះតែគាត់នៅចិត្តហ្នឹងចិនចូលចិនចូលចាចិនចូលចិនចូលរហូតហ្នឹងហើយឥឡូវបងដេតថាសមើខ្ញុំសុំសួរបាទខ្ញុំមកជំនួសលោកដេតហ្នឹងចាលោកដេតដែរចាឈ្មោះផ្សេងបាទគាត់ចេញបានខ្ញុំមកជំនួសចាញ៉ោះបងដេតឥឡូវសួរបងដេតទីមើមិនថាហើយជើងធូរអីនេះជើងដើរណាបាទដើរបានធម្មតាបាទបាទហើយអាហ្វែអីមានទេបច្ចុប្បន្នចូលចូលដល់ចូលដល់ចូលដល់ហើយណាចេះខ្ញុំសុំកក់មួយថ្ងៃណាបាទចាបានឲ្យដល់ខ្ញុំទៅនេះអូឆ្លើយតំណងណាអរគុណឥឡូវសួររិទ្ធមកសំណួរសិនមុនឲ្យរិទ្ធច្រៀងបាទចង់ដឹងមើលរិទ្ធអនឯងមានវិធីសាស្ត្រអីចិញ្ចឹមមន់ដើម្បីកុំឲ្យស្អុយអាចមន់ហាចុះគេកសកម្មគ្រូកសកម្មអត់ឯការពិតត្រូវហើយសួរសំណួរនេះល្អណាស់អ្នកចិញ្ចឹមលេបអាចមន់ទៅបាត់ស្អុយហើយបាទមើលឲ្យឆ្លើយមួយបងសិនមកមានភាសាអីអត់មានទេបងព្រោះរៀនក្នុងបច្ចេកទេសកម្មវាអត់មានចំណេញថាអត់ហើយធំខ្លួនអោយអាចមាត់ផងមានតែយើងឧទាហរណ៍ថាយើងបើយើងចង់នេះយើងជីកស្រះនៅពីខាងក្រោមហ្នឹងយើងដាក់មាត់ពីលើដល់ពេលយើងបោះអាចទម្លាក់ចូលហ្នឹងយើងអាចចាំត្រីទៀតមានថាអាចលិមួកលិមួកអេអាចចឹងបងនិយាយហ្នឹងមិនមែនមានន័យថាបងចេះជាងទេណាពីព្រោះចំណេះយើងម្នាក់ម្នាក់វាមានរៀងរៀងខ្លួនចឹងហើយយើងសេះគ្នាយើងចែកគ្នាហើយឯងសាកយកអនុវត្តមើលរាល់ចំណីសត្វមន់ទាំងអស់ដែលឯងឲ្យវាហ្នឹងណាឯងសាករកផ្លែផ្លែញោបាទបុកលាយគ្នាបាទហើយបងធនីបើសិនជាអាចមន់ជុះមកស្អុយហត់មកប្រាប់បងហ្នឹងហើយមែនណាតែនៅប្រាំងគេមិនធ្វើអញ្ចឹងទេមានដើមញោណាអាខ្ញុំនិយាយនេះនិយាយនៅស្រុកខ្មែរប្រាំងគេបាញ់តាកូកូឆាណែលទេកណាពីយកកូកូឆាណែលបាញ់គ្រប់ពីលើហើយតែបងនិយាយនេះមែនទេណាពីព្រោះចាចិញ្ចឹមជ្រូកនេះមួយចិញ្ចឹមមាន់នេះមួយផលប្រយោជន៍បានមកលើយើងមែនប៉ុន្តែមនុស្សដែលនៅជុំវិញកសិដ្ឋានដែលយើងចិញ្ចឹមនោះពួកគាត់ប៉ះពាល់ខ្លាំងណាស់ដោយមានតំបន់ខ្លះបងឃើញរហូតដល់ប្រសង់បងមិននិយាយពីភូមិឃុំទេអាជ្ញាធរលោកដោះស្រាយហើយពេលលោកឆាន់លោកត្រូវឆាន់ក្នុងមុងដោយសារតែនៅជិតវត្តនឹងមានកសិដ្ឋានចិញ្ចឹមមាន់មួយបាទចុងទៅអាចមាន់នោះណែដឹងស្អុយណាបើអញ្ចឹងស្វាវាមានសុខចិត្តបាបវៀនដោយសារអាចមាន់នេះណាបាទបើអាចមន់វាអត់ដូចអាចជ្រូកទេណាបងអាចមន់វាអាចឡើងស្រាលជាងអាចជ្រូកអាចជ្រូកបាទទេសាហាវហ្មងនិយាយទៅអាពីរនឹងដូចគ្នានិយាយរួមឲ្យតែអាចស្អុយទាំងអស់ហ្នឹងអត់ទេបងមន់មន់មាន2ទៀតបើមន់យើងចាំតាមធម្មជាតិហ្នឹងអត់សុំអត់សូវធំក្លិនទេតែបើយើងឲ្យចំណីឲ្យចំណីដូចមន់ចាំធម្មជាតិវាជួអាចពីវិលកាយមានស្អុយអីបើមន់ចាំវានៅតាមកន្លែងវាមិនស្អុយបាទតែខ្ញុំចាំអាមន់ដើរហាលវាលោកគ្រូអាមន់ហាលវាព្រោះតែអាចនឹងព្រៃនោះហើយហើយយើងមិនស្អុយអីយើងចេះតែនិយាយឯងក៏ដឹងតែអាចឹងមិនអូនិយាយទៅនិយាយមកជន់ក្នុងទីវិញយើងមែនតាអើយនិយាយឲ្យសប្បាយព្រោះអីមែនតែនបងជីវិតបងនៅស្រឡាញ់ណាស់ការងារជាកសិករនេះអញ្ចឹងការងារកសកម្មបងធ្វើអាដាំធ្វើអាដាំសុខ័យស្អីមែនបងតែធ្វើស្អីតែបងដឹងច្រើនណាបងនិយាយមែនចាំមើលបងតាក់តងអត់ឯងបងតាមពិតបងចេះជាពហុជំនាញពហុជំនាញខាងយើងអត់ខាងសិល្បៈឯខាង
រៀនសូត្រវិញបងនិយាយទៅចាស់ចាស់ថាឲ្យនឹងមិនខុសទេបងនឹងចេះដប់ប៉ុន្តែមិនស្មើនឹងគេអ្នកប្រសពមួយទេគ្រាន់តែមានអីកំដរបរិយាកាសអីគេឯងអីចឹងទៅអរគុណឥឡូវសូមឲ្យរត់ជើងមកបាត់មកពូលៀបភូមិសេសអូសិនធម្មតាលោកសិនសមុទ្រសូមជើញมันสร้อน้องประดัยจะโกนแหน่งสร้าง